ខ្ញុំបាទថងងុនថៃសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់កម្មវិធីប្រជុំមុខនឹងយុតិធ៌នៅសប្តាហ៍នេះបន្ទាប់ពីការកាត់ទោសលោកនួនជានិងលោកខៀវសំផនក្នុងសំណុំរឿងស៊ុនស៊ុនពីរវគ្គទី1កម្មវិធីយើងនិយាយអំពីសម្លេងជនរងគ្រោះនិងសំណងសមូហភាព នៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកយើងបានឃើញគំនរឆ្អឹងនិងលលាក្បាលរបស់ជនរងគ្រោះនៃរបបខ្មែរក្រហមជាច្រើនពីមុនកន្លែងនេះធ្លាប់ជាវាលពិឃាតប៉ុន្តែពេលនេះវាបានក្លាយទៅជាទីកន្លែងដែលធ្វើឲ្យយើងចង់ចាំទៅដល់អ្នកស្លាប់បាត់បង់ជីវិតក្នុងរបបនោះស្ទើរមួយនេះបានតម្កល់ទុកនៅលលាក្បាលរបស់ជនរងគ្រោះនៃរបបខ្មែរក្រហមច្រើនជាង 5000 នាក់ ចាប់តាំងពីដំបូងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានផ្ដល់ទួនាទីយ៉ាងសំខាន់ទៅដល់សម្លេងជនរងគ្រោះនៃរបបខ្មែរក្រហមជនរងគ្រោះនៃឧក្រិដ្ឋកម្មដែលស្ថិតនៅក្រោមយុត្តាធិការរបស់តុលាការអាចដាក់ពាក្យបណ្ដឹងដើម្បីសុំបើកការស៊ើបអង្កេតលើបណ្ដឹងរបស់ពួកគេបានអ្នកដែលបានជោគជ័យនៅក្នុងការដាក់ពាក្យបណ្ដឹងហើយត្រូវបានតុលាការទទួលយកមានសិទ្ធិក្លាយទៅជាដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងសវន
ពីបានឡើងផ្ដោសសក្តិកម្មនៅសាវនាការតុលាការបានស្ដាប់ជន់រងគ្រោះរៀបរាប់ពីការជិះចាប់និងទុកខវេទនីដែលពួកគាត់បានទទួលនៅក្នុងរបបខ្មែរក្រហមភ្លឺឡើងប្អូនខ្ញុំស្លាប់អស់ពីរនាក់អត់ដឹងថាគាត់ដាច់ខ្យល់ស្លាប់ពីស្មើមានហើយបន្តស្លាប់រហូតដល់អស់ ប្អូនស្រីចង់ក្រោយគេស្លាប់ពេលថ្ងៃម៉ោង ลำบากផ្លូវកាយលំបាកផ្លូវចិត្តលំបាកនឹងការរស់ដោយអត់ឃ្លាននឹងគឺមហាអត់លហូតដល់រឿងវិញវិញបួនណាគេហៅវិញបួនញ៉ាំសត្វព្រៃញ៉ាំសត្វមរឹមព្រះគេប្រាប់ថាមរឹមព្រះហ្នឹងញ៉ាំបានយកមកដុតឆំចាប់គ្រប់បីខ្លាចយ៉ាងណាក៏ដោយខំចាប់ដុតឲ្យកូនដុតទៅវាគ្មានមិនមែនជាសត្វដែលគេស៊ីគេញ៉ាំទេគឺជាសបក ដុតទៅនៅតែសបកងសាច់អត់មានហើយណោះបោះចោលអស់ទៅទៀតទៅអត់ដឹងញ៉ាំអីដូចស្វាអញ្ចឹងតាមរយៈការផ្ដន់ទាទូលើលោកនួនជានិងលោកខៀវសំផនក្នុងសំណុំរឿងស៊ុនស៊ុនពីវគ្គទី1ពេលនេះដើមបណ្ដឹងរដ្ឋប្រវេណីមានសិទ្ធិទទួលបានសំណងផ្លូវចិត្តនិងសំណងសមូហភាពប៉ុន្តែតើគោលគំនិតនៃសំណងបានដើរតួនាទីមួយភាគធំនៅក្នុងសវនាការនេះដោយរបៀបណាហើយតើហេតុអ្វីបានជាគេផ្ដល់មូលនិធិដល់គម្រោងសំណងជាជាងការផ្ដល់ថវិកាដ
không nên chỉ chun rồng cua đa tua con ông ca tiên tia nơi ca đo là nơi sầm non sì vớ bình to pi rì ở nhà rì cờ rót ở nhà để rót hơi nơi cổng ho con ông ca chọt bạc can rồi bỏ chun chọt chót hay con ông trộn cho bạc sì vớ phòng đài bà sân thì luôn cái ta với miền sạ sầm khán đại chỉ phải mua để ca bứt để ban pi ca bằng hai tam dạ ca xuôi đánh đo cái đây ca phơi sạch hay cam cái đây vì chui ở chun rồng cua ban đang xảy ra nên cần để cho bạc chừng muốn đại chỉ phải mua này ca ជួចជុលលើការខូចខាតរបស់ផ្លូវចិត្តផងដែរនៅតែរក្សាដដែលថាជន់ជាប់ទុនដិតត្រូវតែសងមកជន់ក្នុងគ្រោះក៏តែដល់វាអត់មានទីត្រូវធ្វើម៉េចអញ្ចឹងយើងបានបញ្យល់ជូនគាត់ជាច្រើនលើកច្រើនសារថាគូមីងបងប្អូនដែលជាដើមបណ្ដឹងចូលរួមនៅក្នុងសំណុំរឿងស៊ុនស៊ុនពីនេះមិនបានទទួលសំណងជាលុយជាកាក់ឬរបស់អីដែលមានតម្លៃឲ្យគាត់ទេអញ្ចឹងអ្វីដែលបានមកគឺការខំប្រឹងប្រែងរបស់មេធាវី ជាមួយនឹងអង្គភាពជននៅក្នុងរួមគ្នាស្វែងរកជំនួយពីបរទេសណាឬមិនចាស់ជំនួយក្រៅស្រុកក្នុងស្រុកមកធ្វើជាទីសក្ការៈឬក៏ធ្វើជាកន្លែងគោរពបូជាឬក៏ធ្វើអ្វីជាបណ្ណាល័យសម្រាប់តម្កល់ឯកសារជាដើមសម្រាប់ទាំងអស់គ្នាកូនចៅជំនាន់ក្រោយប៉ុន្តែក្រៅពីគម្រោងសំណងតើដើមបណ្ដឹងរដ្ឋប្រវេណីដើរតួនាទីអ្វីខ្លះនៅក្នុងសាមណាការ ភាគីដើមបណ្ដឹងរដ្ឋប្រវេណីគឺជាភាគីមួយដែលគ្រប់គ្រងទៅដល់ព្រះរាជញ្ញានៅក្នុងការបង្ហាញនៅសុសនកម្មដែលខ្លួនបានរងគ្រោះនៅដែលកើតឡើងចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងហើយនឹងទី2គឺដើមបណ្ដឹងរដ្ឋប្រវេណីគឺមានគោលដៅយ៉ាងច្បាស់លាស់របស់ខ្លួនគឺក្នុងការស្វែងរក
ការដាក់បង្ខំឲ្យជនសង្ស័យឬក៏ជនជាប់ចោតទទួលខុសត្រូវចំពោះបញ្ហាអក្រកម្មដែលបានកើតឡើងចំពោះរូបខ្លួនគឺដូចជាការផ្ដល់នៅសំណងសម្រាប់បង្ហាញឲ្យឃើញអំពីការទទួលខុសត្រូវទាំងអស់នេះបាទមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋប្រវេណីទទួលបានការត្រួតត្រងថាវិការផ្សេងពីមេធាវីដែលធ្វើការឲ្យសាលាក្តីខ្មែរក្រហមលោកមេធាវីនាំមុខដើមបណ្ដឹងរដ្ឋប្រវេណីហុងកឹមសួនពន្យល់អំពីបញ្ហានេះយើងជាមេធាវីរបស់អង្គការការពីឲ្យដើមបណ្ដឹងរដ្ឋប្រវេណីនេះយើងអត់មានថាវិការជំនួយដោយខាងពួកខាងអង្គជំនុំជម្រះវិសាមញ្ញទេយើងជាមេធាវីចេញពីអង្គការយើងទទួលប្រាក់ជំនួយរបស់អង្គការមនុស្សធម៌ដែលបានជំនួយពីបរទេសមកតិចតួចទោះបីតឡាការនេះមិនមានជាសំណងជាលុយចាកឲ្យគាត់ក៏ដោយតែឲ្យតែរកឃើញការពិតឲ្យតែផ្ដន់ទីទោសជនដែលត្រូវចោទនឹងវាជាអ្នកប្រព្រឹត្តបទល្មើសឬក៏អ្នកបង្កបញ្ជាមែនដូចការអះអាងរបស់តឡាការនេះគឺគាត់សប្បាយចិត្តណាស់ថាយូរឆាប់ក៏ដោយដើម្បីឲ្យអ្នកដែលស្លាប់ទៅដែលបាត់បង់ជីវិតទៅនឹងគាត់គិតថាវិញ្ញាណខណ្ឌរបស់គេគឺពឹងលើអ្នកដែលនៅរស់នេះឯងខំជួយស្វែងរកយុត្តិធម៌ជាលទ្ធផលនៅក្នុងសំណុំរឿង001របស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាការកម្ពុជាកាំងកេអ៊ីវហៅដូចដែលជាអតីតប្រធានមន្ត្រីសន្តិសុខស21របស់ខ្មែរក្រហមនៅភ្នំពេញត្រូវបានផ្ដន់ទាទោសពីអក្រិតកម្មប្រឆាំងមនុស្សជាតិបានមិនដឹងរដ្ឋប្រវេណីចំនួន64រូបក៏ត្រូវបានគេដាក់បញ្ចូលនៅក្នុងសំណុំរឿងនោះនិងទទួលបាននៅសំណងផងដែរប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏នៅមានការរិះគន់ពីសាធារណជននៅក្នុងកម្មវិធីប្រជុំមុខនឹងយុតិធម៌ថាសំណងនោះនៅមិនទាន់ល្អគ្រប់គ្រាន់ដោយអ្វីដែលពួកគាត់ចង់បាននោះឡើយអត់សមទេបើតែគាត់មិនដឹងទៅធ្វើមិនចង់ឲ្យគាត់សងហើយយើងនៃអ្នកចង់ឲ្យសងក៏មិនដឹងធ្វើមិនឲ្យគាត់សងបានចង់ឲ្យសងជាថវិកាឬចង់ឲ្យគាត់សងលះបង់ខ្លួនគាត់ជីវិតគាត់ក៏គាត់មិនព្រមអញ្ចឹងមិនមែនគាត់សុខចិត្តតវ៉ាពីប៉ុណ្ណេះឆ្នាំមកនៅប៉ុណ្ណេះមិនចេះអស់ការលោកលួនរបស់គាត់ប៉ុណ្ណឹងអញ្ចឹងខ្ញុំថាវាគ្មានលទ្ធផលទេនៅក្នុងសំណុំរឿង002វគ្គទី1មានគម្រោងសំណងច្រើនជាងសំណុំរឿង001ជាសរុបមានគម្រោងសំណងចំនួន13ដែលដើមមិនដឹងរដ្ឋប្រវេណីបានស្នើឡើងមានដូចជាទីវិជាតិនៃការចងចាំគម្រោងសាងសង់ពោជនីយដ្ឋានសម្រាប់រំលឹកជាសាធារណៈការសាងសង់ស្ទូបនៅរាជធានីភ្នំពេញសម្រាប់រំលឹកដល់ជនរងគ្រោះដោយសារការចម្លៀសដោយបង្ខំការសាងសង់ស្ទូបសម្រាប់រំលឹកដល់ជនរងគ្រោះរបបខ្មែរក្រហមសម្រាប់ប្រជាជនខ្មែរដែលរស់នៅប្រទេសបារាំងវិធីព្យាបាលតាមរបៀបចងក្រងជាសក្ខីកម្មក្រុមជួយខ្លួនឯងការតាំងពិព័រណ៍ជាអចិន្ត្រៃយ៍ការតាំងពិព័រណ៍ចល័តនិងគម្រោងអប់រំសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្រនិងយុត្តិធម៌អន្តរកាលការបញ្ចូលជំពូកស្ដីពីការជំនាញប្រជាជនដោយបង្ខំនិងទីតាំងសម្រាប់មនុស្សនៅទួលពូជ្រៃនៅក្នុងកម្មវិធីសិក្សារបស់សាលារៀននៅកម្ពុជាការសាងសង់មជ្ឈមណ្ឌលសិក្សាសន្តិភាពគម្រោងបោះពុម្ពកូនសិភៅអំពីអង្គហេតុដែលត្រូវបានសម្រេចសេចក្តីក្នុងសំណុំរឿង002វគ្គទី1និងការចូលរួមរបស់ដើមបណ្ដឹងរដ្ឋប្រវេណីបោះពុម្ពនិងផ្សព្វផ្សាយសារក្រមសំណុំរឿង002វគ្គទី1ជា2ប្រភេទគម្រោងផ្សាយឈ្មោះដើមបណ្ដឹងរដ្ឋប្រវេណីនៅក្នុងគេហទំព័ររបស់អវតកនៅក្នុងចំណោមគម្រោងសំណងទាំង13គម្រោងសំណងចំនួន11ត្រូវបានតុលាការទទួលយកចំណែកឯគម្រោងសំណង2ទៀតត្រូវបានតុលាការបដិសេធកម្មវិធីប្រជុំមុខនឹងយុត្តិធម៌បានធ្វើដំណើរទៅមើលដោយផ្ទាល់ថាតើគម្រោង2នៃគម្រោងសំណងត្រូវបានគេអនុវត្តយ៉ាងដូចម្តេចកញ្ញារតនិមលបានធ្វើដំណើរទៅចូលរួមជាមួយនឹងកម្មវិធីព្យាបាលផ្លូវចិត្តរបស់អង្គការអន្តរវប្បធម៌ចិត្តសង្គមដែលហៅកាត់ថា TPO នៅមជ្ឈមណ្ឌលបល្ល័ង្កពុសាសជើងឯកដែលពួកគេបានជួយពន្យល់ឲ្យជនរងគ្រោះទទួលយកនៅបទពិសោធន៍របស់ពួកគាត់ប្រជាពលរដ្ឋជាច្រើនបានធ្វើដំណើរមកកាន់មជ្ឈមណ្ឌលប្រឡាយពូជសាសជើងឯកដើម្បីចូលរួមនៅក្នុងវគ្គ1ដែលហៅថាការព្យាបាលផ្លូវចិត្តតាមរយៈសក្ខីកម្មអ្នករស់រានមានជីវិតពីរបបខ្មែរក្រហមនៅទីនេះបានធ្វើការជាមួយអ្នកប្រឹក្សាដែលជួយរំលឹកនឹងការចងចាំរបស់ពួកគាត់ហើយកត់ត្រានឹងការចងចាំទាំងនោះទុកវាជាបទពិសោធន៍ដែលពោពេញទៅដោយការរំជួលចិត្តដែលរៀបចំឡើងដើម្បីជួយនៅក្នុងដំណើរការព្យាបាលរបស់ពួកគាត់នាងខ្ញុំបានសាកសួរអ្នកនៅទីនេះថាតើពួកគាត់សង្ឃឹមថានឹងទទួលបានអ្វីពីបទពិសោធន៍របស់ពួកគាត់ចាខ្ញុំជួយចាប់ពីសម័យពលពតបានអង្គការ ITO គេហៅមកសម្ភារមកដល់ចិត្តទៅខ្ញុំមានការស្រីអស់បានលោកគ្រូ TPO ដឹកនាំខ្ញុំមកធ្វើបុណ្យនេះបានខ្ញុំជួយម្ដងម្លេចក្នុងខ្លួនខ្ញុំឲ្យបានកំអយមានភិតភ័យឲ្យបានតប
ban prayoj khnyom anakot tamu tiet ban angka ITO ban chuy bdol kanit dol khnyom mien ka srio na kamithi chap dam damna ka doch nay jeung nom khnie te meur tha ta kamithi damna ka yang doy mdech vek ti 1 nei ka phchea ba phlau chot trou ban banchop hai doch nay sakhai kam tieng os trou ban banchun te kan neak ruh rian mien chivit tam royeak preah sang neu wat sambua mie នេះគឺជាឱកាសដែលការចងចាំដ៏ឈឺចាប់របស់អ្នករស់រានមានជីវិតត្រូវបានចែករំលែកទៅកាន់មនុស្សម្នាផ្សេងទៀតនៅទីនេះអមស្រីគួវុនគឺជាសិក្ខាកាមមួយរូបដែលបានចូលរួមនៅក្នុងកម្មវិធីព្យាបាលផ្លូវចិត្តនៅក្នុងថ្ងៃនេះចាអរគុណអមស្រីដែលបានចំណាយពេលវេលាចូលរួមជជែកជាមួយនឹងយើងខ្ញុំចាហើយអមស្រីចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះតើអមស្រីគិតថានឹងទទួលបានផលប្រយោជន៍អ្វីខ្លះពីកម្មវិធីនៅក្នុងថ្ងៃនេះចាដល់ខ្ញុំដូចថាមានទឹកចិត្តចាដូចថាពីដើមវាភ័យវាខ្លាចដល់ពេលនេះតាមចូលអង្គការនេះមកដូចថាមានសុបាយចិត្តរីករាយមានកក់ក្ដៅអ្នកមីងគឺជាសិក្ខាកាមមួយរូបហើយអ្នកមីងបានចូលរួមនៅក្នុងកម្មវិធីនេះតើអ្នកមីងគិតថាវាសំខាន់ប៉ុណ្ណាទៅសម្រាប់អ្នកមីងផ្ទាល់ក៏ដូចជាអ្នករស់រានមានជីវិតផ្សេងទៀតនៅក្នុងការទទួលនៅសេវាកម្មព្យាបាលផ្លូវចិត្តបែបនេះចាប្រជាជនយើងទាំងអស់គ្នាវាបានមានសង្ឃឹមដូចថាបានអង្គការជួយចាលោកយួនសារ៉ាត់គឺជាប្រធានគម្រោងនៃអង្គការចិត្តសង្គមអន្តរវប្បធម៌ចាសសូមជំរាបសួរលោកចាលោកតើការព្យាបាលផ្លូវចិត្តនេះអាចទទួលឲ្យជនរងគ្រោះដែលមានវិបត្តិធ្ងន់ធ្ងរនៃចារបបខ្មែរក្រហមនេះគាត់ទទួលយកនៅវិបត្តិរបស់គាត់ដែរទេចាបាទនិយាយទៅការដែលគាត់មកចូលរួមក្នុងកម្មវិធីព្យាបាលតាមបែបសិក្ខាកម្មហ្នឹងគឺមានន័យថាបុគ្គលហ្នឹងគឺត្រូវនិយាយអំពីរឿងរ៉ាវឈឺចាប់របស់ខ្លួនហើយតាក់ទងជាមួយនឹងការនិយាយរឿងរ៉ាវឈឺចាប់របស់ខ្លួនគាត់ហ្នឹងគឺមានន័យថាគាត់ចាប់ផ្ដើមឈានដល់ដំណាក់កាលមួយដែលទទួលស្គាល់អំពីរឿងរ៉ាវប្រវត្តិនៃការឈឺចាប់របស់គាត់គាត់ព្យាយាមចែករំលែករឿងហ្នឹងដល់អ្នកដទៃអញ្ចឹងឱកាសនៃការដែលគាត់ចែករំលែកនេះគឺមានន័យថាមិនមែនតែគាត់ហ្នឹងទទួលស្គាល់នៅការចាប់នឹងតែខ្លួនគាត់ដែលជារឿងរបស់គាត់ទេប៉ុន្តែគាត់មានន័យថាដំណើរការហ្នឹងគឺមានន័យថាការឈឺចាប់របស់គាត់ហ្នឹងគឺត្រូវចែករំលែកដល់អ្នកខាងក្រៅហើយគឺទីមទីឲ្យមាននៅការដែលថាទទួលស្គាល់នៅភាពឈឺចាប់ហ្នឹងមានលក្ខណៈទូលំទូលាយពីសាធារណជននៅក្នុងនោះអាចជាមេធាវីរបស់គាត់ផងដែរដែលគាត់អាចចូលរួមក្នុងដំណើរការហើយស្ដាប់នៅរឿងរ៉ាវឈឺចាប់របស់គាត់ហ្នឹងណាចាបន្ទាប់ពីកម្មវិធីនេះចប់ទៅតើនឹងមានអ្វីកើតឡើងហើយតើការព្យាបាលបែបនេះនៅបន្តអនុវត្តដែរទេចាការព្យាបាលផ្លូវចិត្តបែបស្កេកម្មធីវីអូនេះគឺយើងនៅតែបន្តធ្វើឡើងដដែលហើយជាជាក់ស្ដែងគឺយើងធ្វើតាំងពីយើងឆ្នាំ2009ម៉េះជាមួយដើមដឹងសំណុំរឿងសុនសុន1ហើយក្នុងករណីប្រហែលឆ្នាំចុងក្រោយមកដល់យើង2014នេះគឺយើងធ្វើជាមួយនឹងដើមម្ដងសំណុំរឿង002អញ្ចឹងនៅក្នុងសំណុំរឿង002នេះគឺយើងក្នុងឆ្នាំ2014នេះយើងនឹងបន្តធ្វើហើយកម្មវិធីរបស់យើងយើងអញ្ជើញជនរងគ្រោះនេះគឺក្នុងមួយខែគឺយើងមាន2ក្រុមណាក្នុងការអញ្ជើញពួកគាត់ធ្វើកម្មវិធីនៅជើងឯកហើយនៅក្នុងវត្តសម្បូរមាសនេះឯងគឺមាន2លើកក្នុងមួយខែណាបាទបាទហើយយើងមានរហូតដល់ដាច់ឆ្នាំយើង2014នេះប៉ុន្តែក្នុងករណីបើសិនជាធនធានដែលយើងអាចមានលទ្ធភាពបន្តធ្វើទៅមុខទៀតក្នុងឆ្នាំបន្ទាប់ទៀតយើងនឹងបន្តធ្វើកម្មវិធីនេះទៅទៀតគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាដែលហៅកាត់តាច្រាក់ធ្វើការលើកម្រងផ្សេងមួយទៀតហើយពួកគេបានអញ្ជើញកម្មវិធីរបស់យើងទៅពិនិត្យមើលនៅដំណើរការរបស់កម្រងនោះទីនេះគឺជាការិយាល័យរបស់អង្គការច្រាក់នៅភ្នំពេញក្រមការងារកំពុងតែបង្ហាញជាសាធារណៈជាលើកដំបូងនៅសិភើស្ដីអំពីរឿងរ៉ាវនានារបស់ដើមម្ដងរដ្ឋប្រវេណីគំនិតប្រដូចផ្ដាមនេះគឺប្រដូចផ្ដាមឡើងដើម្បីឲ្យអំណាចទៅដល់ជនរងគ្រោះតាមរយៈការនិទានរឿងផ្ទាល់ខ្លួនរបស់ពួកគាត់ដាក់នៅក្នុងសិភើនេះលោកស៊ុនមុនសាគឺជាប្រធានលេខាធិការដ្ឋានរបស់អង្គការច្រាក់សុនមៀសូលោកបាទសូមជម្រាបសួរបាទលោកនឹងប្រាប់យើងបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងគម្រោងមួយនេះថាតើវានឹងធ្វើអ្វីខ្លះពាក់ព័ន្ធជាមួយនឹងគម្រោងនេះបន្ថែមពីការបោះពុំសភៅរបស់យើងបោះពុំស្ដីអំពីរឿងរ៉ាវភៀកគីដំរងរវេនីនេះគម្រោងសាលាក្តីខ្មែរក្រមរបស់យើងក៏យើងបានធ្វើការផ្សព្វផ្សាយអំពីដំណើរការសាលាក្តីខ្មែរក្រមដែលកំពុងដំណើរការបច្ចុប្បន្ននេះហើយរឿងមួយទៀតក៏យើងកំពុងតែផ្សព្វផ្សាយអំពីគេហៅថាការអនុវត្តល្អឬក៏កេរដំណែលល្អល្អរបស់សាលាក្តីខ្មែរក្រមដើម្បីឲ្យជាតិទាំងមូលដើម្បីឲ្យជនកម្ពុជាយើងទាំងអស់គ្នាបានដឹងអំពីដំណើរការប្រព្រឹត្តទៅរបស់សាលាក្តីខ្មែរក្រមហើយក៏បានដឹងអំពីនៃកិច្ចប្រតិបត្តិការល្អការអនុវត្តល្អរបស់សាលាក្តីខ្មែរក្រមផងដែររឿងសំខាន់គឺយើងចង់
thu cap sọc sai ở vây để chia tầm nay cao lo ở bảo sạc thì mới khó nằm bay chia cùng ru ở bảo tala ca chia chia ta lục hai đôi mắt ban chia lục cật tha ca riệp rọp đường rai ở bảo phụ quạt đã nâng nông sự phơi nít chỉ ca chui chia ban phơi chết ở bảo phụ quạt nông bản dương khơi tha nè bảo chia bảo khăm ai đã cho rum thông tầm nay ca sạc đây mới khó nít cứ chỉ chuẩn rồng cua nít chỉ phía kia đang mình đang rồ về nít cứ tha quạt tai để tiêm tia nâu sầm nong để miên ru phía xem xem đối với bà con đã quật tiêm tiền nô sầm nong để miền rục phía xây xây nhưng dương cực thà ca đã chui bỏ bùm sập hơi sau đây em bị rương rau này phía kia đam đang rồ về này cứ dương cực thà vì ai nâng chia phai mũi này sầm nong hay đối với ban dương riệp trong chỉ còn sập hơi này đầm bấy tiêm đã chun tàu tala cá đầm bấy quật tổ quân chụp này mũi này sầm nong hỏi dương khơi thà ca bậc ca đại ca thay đòi sả lạc đây mày có nói ngày ti bẩm bơ khai bẩm bay chăm bị buồn đã buồn nữa cứ nó không xa cầm bảo sả lạc đây mày có nói cứ ban bình chia tha sập hơi đơn dây âm pi rương rau rồi bảo phía kia đam đang rộ về nên cứ chụp này mũi này sầm nong sầm đập chôn nó cứ bả nhưng cứ thà nó chỉ rương chụp chơi này cả là buồn cầm rồi bảo chơi bằng đài bả chỉ cá bớt việc bậc cao chỉ mình ra tầm khăn ta lúc ai bằng hai cầm thì bảo dương âm pi tiếp tiếp nó không sập hơi này ban đại tế bản nó không sập hơi dương này cứ thà dương miền bỏ bùm phía kia đào mình đang rộ về nên nó chỉ luôn mà pay bầm bồn nẹt hay không nông chỉ nói mà pay bầm bồn nẹt nó cứ thà miền đập đập bầm bồn nẹt ban chỗ bắt đầu chỉ sạch khay cắm nó không nông này tầm nào cà sả lạc này mai hòm hay này phía kia đào mình đang rộ về nên cứ miền đôi to thế này và miền đời như đôi lúc khơi này miền lục miền sả rắn hay lục này cứ ban chỗ này bắt đầu sạch khay cắm được khơi quần quây trong tala cá này bà hay lục nó cứ ban dự bàn yêu quạt mà bỏ bùm đấy quạt cầm miên ca ăn nhạt bỏ bùm rừng cây bỏ quạt hay một tết cầm miên lục sợi bay sợi pol quạt cầm bàn bắt đầu quạt cầm bàn một bắt đầu khay cam nóc nòng tầm nà ca sạc đây không ai khom đây bàn đi khơi quỳ nóc nòng cây tà la ca này hay miên phía kia đang bàn đang rộp về ni chơi ăn tỏ tiệt ni sốt tận đã bàn chối ta vì chỉ ca bị bạn tết sầm rạp chân rồng cua nơi bề đại phụ quạt sợi rừng ra đầu rừng thốt nóc nòng sập hơi này bàn à vậy để chỉ ca làm bá cứ nơi bề là quạt sợi rừng ra bỏ quạt cứ tha nè thu ở trồng ngư plau chất bạc quất ở về đất quất nước khơi đất quất lộc chư chấm nước ruột lăng vĩnh thu ở quất sọ thực này bữa không biết trồng mối như đái quất có sáu chất đấy sáu chất thằng tha sáu phơi như em bị phía kia đam đang rộ về này nó cứ tha chia sáu phơi đam bay vô một bọc bông sái rương sau sáu rương tục bộ mình nên từ lời khôn quản ấy quất trong bằng hai như rương rau được quất rồng cướp bị được bọc mai khóm ở xa thiên đã chôn chết ăn thịt bản đằng ta bắt bị sao rồi bỏ phụ quạt đại ban sẽ xem riêng rai được nông sự phơi này chui phụ quạt dạng đôi đại khai bản quạt ban bằng hai bìa vây để chia ca rồng cua được thôn rồi bỏ quạt hay riêng tí pí cứ đâm bay khmer chấm non cõi bản đẳng thả ta rồi bỏ khô khứ pí này rồi bỏ mai cả hôm này đại khảo thả rồi bỏ lại phụ sản việc khô khứ dạng mấy sầm rập quạt hay này chia ca chốt bình chẳng đo khmer chấm non cõi thả bỏ sân nó na hơi đã thu hình trăng to tiết cứ nâng miên ca cắt sạch đây đâu nành lục tay tạ nằm mị nằm đồng mai cọp nấy hay có ca để bỏ bùm sập hơi nấy có chi phò tang chi sạch đánh để miên côn khăm ai môi chuẩn quạt chưa thạch khăm ai có hóm viên sạch hào hình trăng này đối với ca để bán bỏ bùm sai rừng mà quạt nấy cứ chi phò tang môi tha nè bỏ nó cứ sạch hào trăng đôi được quạt ban địa rồi hình trăng bà lục mỹ tivi bị ấn chỉ mỹ tivi non mục đồng nai ở đang một đằng rồi về nỉ lục mỹ tivi bình chốt lòng pi mũ là hạt để lục chưa thả vì miễn sản phẩm khánh nông ca đã bình chốt sạch hay cam rồi bỏ chân rồng cua này rồi bỏ mai cả hóm nơi nông sao mà cá nâng đồng là cá phơi ca chỉ muốn xả cung nơi nông đồng bón nơi nông ca chưa được cầm ruộng à với đại chia sản phẩm khánh này sạch hay cam nếu cứ thả ai cả xa bộ quận cứ dùng dầu bao prát thôi thôi chỉ phò tang đồng bay quan tro phò tang xem xem tiết rồi bỏ sản phẩm ở nhà cứ quản trọng được không khác cặp chào bởi khán rồi bỏ ra về nhá từ lưu chuẩn chọc chào cao bình nút chị ấy cả xa bằng hai nhóm pi chắc sẽ cam ở với khác đại quạt bàn từ tuổi rồng của lòng một hai đại ai cả xa từ on đi ca nào bằng hai chắc sẽ đã cắm đại bẹp quan từ đằng on hai đại từ là ca rồi khơi tham biên bột tiếp bậc cao ban chia mua được than được không cả tiêm tia sầm nòng สมบูรณ์เพียบดังพลอยจัดได้แปะป้อนแต่นังอ่องไฮด์ได้ปุกกอดบานเลิกสาระสำคัญได้ท่าท่มบ่มพอดสำหรับดำดังรอดเวนีคือท่าปุกกอดเมียนเลือดเพียบในโครงการใหญ่ได้เติร์ดดอลซาเทียนจุนเติร์ดดอลมารู้จำนวนกล่าวอีกฉันตามระยะสกายการบ่ดำดังรอดเวนีได้จิตจุนร้องกรุ๊ปเนี่ยคืออาเทอร์เอาอย่าอยู่จุนสมัยกล่าวกอดอาดังท่าจุนร้องกรุ๊ป
គាត់បាននិយាយផ្ទាល់មាត់តែម្ដងដូច្នេះយុវជនគេមានលក្ខណៈងាយស្រួលដែលថាអាចជឿថាសង្គមខ្មែរក្រហមមានការបង្កើតឲ្យមានប្រជាសនកម្មអក្រកម្មហើយធ្វើឲ្យមនុស្សមានការឈឺចាប់ពិតប្រាកដមែនដូច្នេះបញ្ហាទាំងអស់នេះគឺធ្វើឲ្យមនុស្សចាប់អារម្មណ៍ពីការឈឺចាប់ផងមនុស្សធ្វើឲ្យគេគិតថារឿងឈឺចាប់នោះមិនគួរមានតទៅទៀតដូច្នេះហើយគេនាំគ្នាផ្សព្វផ្សាយគេនាំគ្នាគិតអំពីវិធីផ្សេងៗនៅក្នុងការទប់ស្កាត់កុំឲ្យអក្រកម្មដែលនាំឲ្យមនុស្សឈឺចាប់នឹងការទៅទៀតគម្រោងសំណងសម្រាប់ដើមដឹងរដ្ឋវិញ្ញាណនេះចំពោះមុខស្លាក្តីខ្មែរក្រហមនេះគឺជាគម្រោងដែលគេធ្វើសម្រាប់ប្រយោជន៍ដល់ដើមដឹងរដ្ឋវិញ្ញាណនេះជាសំខាន់គឺសម្រាប់ប្រយោជន៍ដើមដឹងរដ្ឋវិញ្ញាណនេះដូច្នេះជាគោលការណ៍គេត្រូវពិគ្រោះយោបល់ជាមួយដើមដឹងរដ្ឋវិញ្ញាណថាតើគាត់ចង់បានអ្វីពាក់ព័ន្ធទៅនឹងបញ្ហាសំណងនេះរមើលដៃគូថាតើមានអង្គការណាដែលអាចសហការជាមួយយើងនៅក្នុងការអនុវត្តគម្រោងសំណងទាំងអស់នេះរកពិភាក្សាជាមួយអ្នកដែលអាចពាក់ព័ន្ធផ្សេងផ្សេងដើម្បីអញ្ជើញគេដើម្បីចូលរួមនៅក្នុងការងារជាមួយយើងដើម្បីធ្វើការរួមគ្នាហើយក៏យើងរួមគ្នានៅក្នុងការស្វែងរកថវិកាពីម្ចាស់ជំនួយផ្សេងផ្សេងកម្មវិធីពិសេសរបស់កម្មវិធីប្រជុំមុខនឹងយុតិធម៌បានឈានចូលដល់ទីបញ្ចប់ហើយកម្មវិធីរបស់យើងនឹងត្រឡប់មកជួបទូរទស្សនិកជនវិញនៅពេលដែលសំណុំរឿង002ដំណើរការបន្តដល់នាំមកជួបនៅការចាប់ប្រកាន់ថ្មីប្រឆាំងទៅនឹងលោកនួនជានិងលោកខៀវសំផនចំពោះឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ជាពិសេសនោះគឺការចាប់ប្រកាន់លើឧក្រិដ្ឋកម្មប្រល័យពូជសាសន៍និងពាក់ព័ន្ធជាមួយអំពើប្រល័យពូជសាសន៍លើជនជាតិចាមនិងវៀតណាមការចាប់ប្រកាន់ផ្សេងទៀតនៃសំណុំរឿង002វគ្គទី2នឹងមានការដាក់បញ្ចូលការរៀបការដោយបង្ខំនិងការរំលោភផ្លូវភេទរួមទាំងបទឧក្រិដ្ឋចោទប្រកាន់ផ្សេងទៀតលើមណ្ឌលសន្តិសុខនិងការដ្ឋានជាច្រើនពីពេញប្រទេសប៉ុន្តែនៅពេលនេះខ្ញុំបាទថលងុនថៃរួមជាមួយនឹងក្រុមការងារនៃកម្មវិធីប្រជុំមុខនឹងយុតិធម៌សូមអរគុណសូមជម្រាបលា